Hello hello ចាមកទៀតហើយបងប្អូនមកហើយថ្ងៃនេះមកប្រឡាក់សាច់ជ្រូកញាត់ស្លាប់បោកបងប្អូនចាដើម្បីត្រៀមយកទៅលក់នៅអេនជាគ្រូផលថ្ងៃសៅរ៍អាទិត្យនេះខ្ញុំធ្វើសាច់ជ្រូក15ផោនចាតែមិនមែនញាត់តែស្លាប់បោកទេគឺញាត់ពោះវៀនជ្រូកផងដែរគេហៅឡាវសស៊ិចបងប្អូនចាអញ្ចឹងបងប្អូនណាចង់ដឹងថាម្ហូបអាហារទីដាឆ្ងាញ់រសជាតិឆ្ងាញ់ឬមិនឆ្ងាញ់កុំភ្លេចភាសានៅអេនគ្រូផងចាជួបនាងខ្ញុំនៅទីនោះហើយអាចទៅសាកបានសាច់គោអាំងសាច់មាន់អាំងធានាបានថារសជាតិឆ្ងាញ់ជក់ចិត្តដិតអារម្មណ៍តែម្ដងប្រឡាក់វាហើយច្របល់វាឲ្យសព្វសាច់ហើយយើងផ្ងំទុកយ៉ាយើងផ្អាប់ទុករយៈពេលបើមានពេលដាក់ឲ្យយូរតិចទៅឲ្យវាចូលជាតិបានល្អហើយបើអត់មានពេលទេតែពី3ម៉ោងចូលជាតិបានល្អហើយបងប្អូន2ម៉ោងចូលជាតិហើយចាយើងអាចញាត់បានហើយមេឃដៃចឹងមិនស្រួលទេបងប្អូនអើយហត់ណាស់តម្រាំតែបានលុយបងប្អូន4-5រៀល4-5រៀលបងប្អូនអើយមិនស្រួលទេហត់ច្បាច់តាំងពីអត់មានសាច់ដុំឥឡូវមានសាច់ដុំមកហើយនេះតាំងពីដៃយើងសឡូនរហូតឥឡូវដូចអ្នកវាយបុកហើយចាឥឡូវនេះឡើងសាច់ដុំដូចអ្នកវាយបុកហើយបងប្អូនច្បាច់ច្បល់ព្រោះនេះអានេះត្រូវការប្រើកម្លាំងដៃយើងត្រូវការប្រើកម្លាំងដៃដើម្បីច្បល់វាឲ្យវាសព្វអញ្ចឹងណាព្រោះតើកាលណាអត់សព្វខ្លាចវាអត់មានវាអត់ដូចថាចូលជាតិបានល្អសព្វសាច់ជ្រូកអញ្ចឹងណាចឹងយើងត្រូវមេកឲ្យសព្វសាច់ឲ្យវាចូលជាតិសព្វតែម្ដងអូយជើងជាតិឈ្ងុយបដាបងប្អូនអើយតើបានញាត់ផងហ្នឹងតើបានញាត់ផងជើងជាតិឈ្ងុយបដាហើយមានអារម្មណ៍ថាឃ្លានបាត់ទៅហើយបងប្អូនអញ្ចឹងកុំភ្លេចណាបងប្អូនណាចង់ដឹងចង់សាករសជាតិសាច់គោសាច់មាន់ហើយនឹងស្លាបបោកខ្វាគោសស៊ិចនាងខ្ញុំកុំភ្លេចទៅជួបនាងខ្ញុំនៅអេនជីគ្រូផាកស្រុកស្តុកតិនណាបងប្អូនចាទៅរកទៅកញ្ញាធីតាកញ្ញាឯកូន2ហើយបងប្អូនចាមិនកញ្ញាទៀតអស់កញ្ញាអញ្ចឹងកុំភ្លេចណាបងប្អូនជួយគាំទ្រធីតាផងបាយបាយចង់ដឹងចង់សាកទៅអេនជីគ្រូផកឲ្យសាបើឆ្ងាញ់ចាំទិញបើមិនឆ្ងាញ់អត់ថាអីទេអត់ទិញក៏បានមិនថាអីហើយក៏មិនខឹងដែរនាងខ្ញុំនឹងព្យាយាមធ្វើឲ្យកាន់តែឆ្ងាញ់បន្ថែមទៀតចាអរគុណជម្រាបលា